អ្នកលក់គោ ចាំសុំទៀតមកធំនេះចាស់ទេ មកនៅរួមតបញ្ជាដែលត្រាស់ក្នុងលោកស្មើដោយពាក្យថាធម្មោពុមានបានចូល មិញដាក់ដាក់ ពាក្យថាសង្ឃ មិញទៅចូលវត្ត ពាក្យដល់ប្រសើរវិសេស នេះបងម៉ា សង្ឃជាពាក្យដ៏អស្ចារ្យ ថ្ងៃពិសាខបូជា ពាក្យទីនាំមកនឹង ហ៎អ្នកលក់គោលក់គោនេះនេះ នេះប្រទេសចាស់រ៉ាត់ឯនេះរៀប សូមអនុមោទនាការបូជាគោមថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនាថ្ងៃវិសាខបូជាសូមបានជាបច្ច័យនៃការរួចចាកទុក្ខណាសូមសូមបានជាបច្ច័យនៃការរួចចាកទុក្ខគ្រប់គ្រប់គ្នាសូមអនុមោទនា អីថតអីគ្នាឈោ ញាតិញោម អអហោះអត់កង អូដើមឈើ ទីបីគ្នាយកទីបីគ្នាប្រយ័ត្នប្រយែងអត់ទេហើយតាមប្រយ័ត្នទៅណាអត់តាំងសិនយកទៅណាទៅអត់តាំងសិនតែមិនចង់ទៅអត់ហោះទេតាំងសិនតាំងសិនទៅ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  រតធាបមហាពោធិសន្ចរោតាំងសកលាងតាទាវន្ត ទៅកន្លែងខ្លាទៅកន្លែងខ្លាទៅ សកតាសុខភាពឆ្នាំ9ឆ្នាំទេសភាកោតបសាវកា នោះឯងថាវាបានសម្រេចហើយរស់ស៊ីមានតែបានហេងហេងណាកូនឲ្យជូនពរអីឲ្យនេះយ៉ាយ៉ា សាធុបង កណ្ ហើយពលហើយព្រោះអីថាអីថាថាណាត្រូវមានความที่แบบนี้គឺគួរត្រូវមានជាតែល្អត្រូវមានបាក់មួយជាមួយនឹងជាយកមានជាតែល្អព្រោះពលហើយព្រោះអីថាណាព្រោះថាថាហើយត្រូវមានความที่แบบนี้មានความที่ជាមួយនឹងជាយកមានជាតែល្អព្រោះពលហើយព្រោះអីថាណាតែល្អនេះថាហើយត្រូវ ការដោយសារអស់កម្លាំងនេះទៅក៏ការបូជាការរំហត់ទាំងអស់នេះជាបុណ្យកុសលទេ រ៉ាត់ វាជាមហាកុសលទៅណាដោយការកុសលដែលយើងធ្វើទៅនឹងវាក៏ព្រឹកទៅជាកុសលដែលបងកម្លាំងកាយចិត្តធ្វើដំណើរទៅហ្នឹងហើយយើងចាំណាមើលប៉ុណ្ណាព្រះរបៀបវិទ្យាបងព្រះវិទ្យាទៅហើយក្តី